សូមគោរពនិងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាក៏ដូចជាប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីពិតជាសោកស្ដាយបំផុតនៅពេលបាត់បង់វីរៈសិល្បករចាប៉ីដងវែងដ៏ឆ្នើមម្នាក់របស់កម្ពុជានៅវេលាម៉ោង 1:30 នាទីរំលងអាធ្រាត្រឈានចូលថ្ងៃទី17ខែវិច្ឆិកានេះលោកតាប្រៃឈួនបានទទួលមរណភាពក្រោយពីលោកតាបានចូលមកសម្រាកនិងសង្គ្រោះបន្ទាន់រយៈពេលប្រមាណថ្ងៃមកនេះការបាត់បង់វីរៈសិល្បករចាប៉ីដងវែងនេះដែលយើងលែងបានឃើញលោកតាតទៅទៀតហើយបច្ចុប្បន្នសាកសពលោកតាប្រៃឈួនបាននឹងកំពុងតម្កល់នៅសាលាធម្មសភាវត្តបទុមតីសង្កាត់ចតុមុខខណ្ឌដូនពេញរាជធានីភ្នំពេញដើម្បីប្រារព្ធធ្វើបុណ្យតាមប្រពៃណីព្រះពុទ្ធសាសនាក្រោមការឧបត្ថម្ភរបស់សម្តេចព្រះមហាសុមេធាធិបតីសម្តេចព្រះសង្ឃរាជនាយកនៃព្រះរាជាណាចក្រកម្ពុជានិងជាសម្តេចព្រះចៅអធិការវត្តបទុមវតីដូច្នេះសូមជូនដំណឹងដល់សាធារណជនព្រមទាំងសិល្បករគ្រប់ជំនាន់ចូលរួមក្នុងពិធីបុណ្យដែលមានការតម្កល់សពធ្វើបុណ្យនាវត្តបទុមវតីដើម្បីជាការគោរពដឹងគុណវីរៈសិល្បករដ៏មានទេពកោសល្យមួយរូបនេះចាគឺពិតជាសោកស្ដាយមែនទែនដែលពួកយើងទាំងអស់គ្នាបានបាត់បង់វីរៈសិល្បករចាប៉ីដងវែងដ៏ឆ្នើមមួយរូបដែលលោកតាប្រៃឈួនគាត់បានមរណភាពនៅវេលាម៉ោង 1:30 នាទីរំលងអាធ្រាត្រឈានចូលថ្ងៃទី17ខែវិច្ឆិកានេះចាតកតងនឹងព័ត៌មានដ៏សោកសៅនេះក៏សូមបញ្ចប់ទៅត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតចាសូមអរគុណសូមគោរពលា